នៅព្រឹកថ្ងៃប្រហោះ8រោចខែពិសាឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី30ខែឧសភាឆ្នាំ2024សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យអាយ៉ដាមដូមីនីកវីលៀមអាយ៉កៈរាជទូតចក្រភពអង់គ្លេសប្រចាំនៅកម្ពុជាចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានព្រឹទ្ធសភារាជធានីភ្នំពេញនៅក្នុងជំនួបនេះផងដែរសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាបានសម្ដែងនៅក្តីរីករាយដែលបានជួបជាមួយនឹងឯកឧត្តមឯកអគ្គរដ្ឋទូតអង់គ្លេសប្រចាំនៅព្រះរាជាណាចក្រកម្ពុជាបន្ទាប់ពីមានជំនួបកាលពីអំឡុងខែកុម្ភៈឆ្នាំ2023កន្លងទៅឯកឧត្តមឯកអគ្គរដ្ឋទូតបានសម្ដែងនៅក្តីរីករាយផងដែរនិងបានអរគុណចំពោះសម្ដេចតេជោដែលបានអនុញ្ញាតឲ្យឯកឧត្តមបានដឹកនាំសហការីចូលជួបសម្ដែងការគូសមនាពេលនេះឯកឧត្តមក៏បានអបអរសាទរចំពោះសម្ដេចតេជោហ៊ុនសែនផងដែរដែលត្រូវបានជ្រើសតាំងជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងគោរពជូនពរសម្ដេចតេជោសូមឲ្យមានសុខភាពល្អនិងទទួលបាននូវភាពជោគជ័យជាបន្តបន្ទាប់ទៀតឯកឧត្តមឯកអគ្គរដ្ឋទូតបានរំលឹកថាកាលពីជំនួបលើកមុនក្រោយពេលដែលឯកឧត្តមបានក្លាយជាឯកអគ្គរដ្ឋទូតចក្រភពអង់គ្លេសប្រចាំនៅកម្ពុជាដែលចាប់តាំងពីពេលនោះមកទំនាក់ទំនងរវាងកម្ពុជានិងចក្រភពអង់គ្លេសគឺមានការរីកចម្រើនជាបន្តបន្ទាប់ក្នុងនោះដែរក៏មានការបើកសាកលវិទ្យាល័យអង់គ្លេសមួយនៅតំបន់កោះពេជ្រដែលបានបើកដំណើរការជាផ្លូវការកាលពីអំឡុងខែកញ្ញាឆ្នាំ2023កន្លងមកជាមួយនឹងតម្លៃសិក្សាសមរម្យនិងមានការផ្តល់អាហារូបករណ៍ផងដែរឯកឧត្តមពិតជារីករាយដែលបានចុះហត្ថលេខារវាងចក្រភពអង់គ្លេសជាមួយនឹងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកម្ពុជាក្នុងការរៀបចំអភិវឌ្ឍគម្រោងហេដ្ឋារចនាសម្ព័ន្ធបៃតងធម្មពលកកើតឡើងវិញនិងកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យការពារជាតិឯកឧត្តមក៏ពិតជារីករាយផងដែរដែលមាននិស្សិតខ្មែរដំបូងដែលបានចេញពីសាកលវិទ្យាល័យការពារជាតិរបស់អង់គ្លេសហើយកន្លងទៅនេះក៏មាននាវារបស់អង់គ្លេសបានចូលចតនៅកំពង់ផែក្រុងព្រះសីហនុហើយសង្ឃឹមថានាពេលខាងមុខនឹងមាននាវាកងទ័ពជើងទឹករបស់អង់គ្លេសចូលចតជាបន្តបន្ទាប់ទៀតឯកឧត្តមឯកអគ្គរដ្ឋទូតពិតជារីករាយដែលមើលឃើញទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរមានការកើនឡើងជាបន្តបន្ទាប់ហើយក៏មានការបង្កើតជាវេទិកាវិនិយោគដើម្បីទាក់ទាញការវិនិយោគពីអង់គ្លេសមកកម្ពុជាផងដែរសម្ដេចតេជោហ៊ុនសែនបានថ្លែងអំណរគុណចំពោះឯកឧត្តមឯកអគ្គរដ្ឋទូតអង់គ្លេសដែលបានលើកឡើងពីភាពរីកចម្រើននិងទំនាក់ទំនងនៃប្រទេសទាំងពីរសម្ដេចតេជោបានមានប្រសាសន៍បន្តទៀតថាសម្ដេចពិតជារីករាយដែលចក្រភពអង់គ្លេសបានសម្រេចតាមបំណងរបស់សម្ដេចក្នុងការបើកសាកលវិទ្យាល័យមួយនៅក្នុងប្រទេសកម្ពុជាពីព្រោះថាកន្លងទៅនេះមាននិស្សិតកម្ពុជាមួយចំនួនបានទៅសិក្សានៅប្រទេសអង់គ្លេសតែពេលនេះគឺមានសាកលវិទ្យាល័យចក្រភពអង់គ្លេសនៅកម្ពុជាតែម្ដងដែលនឹងកាន់តែមានភាពងាយស្រួលជាពិសេសការបន្ថយការចំណាយរបស់និស្សិតអ្វីដែលគួរឲ្យកត់សម្គាល់មួយទៀតនោះគឺការបង្កើតឧស្សាហកម្មសហគមន៍បៃតងដែលកន្លងមកនេះកម្ពុជាមានការវិនិយោគដោយកូរ៉េនិងដោយជប៉ុនក៏ប៉ុន្តែឥឡូវនេះគឺយើងមានការវិនិយោគដោយចក្រភពអង់គ្លេសបន្ថែមទៀតក្នុងការវិនិយោគជាឧស្សាហកម្មបៃតងនេះតាកតងទៅនឹងវេទិកាវិនិយោគកម្ពុជាអង់គ្លេសសម្ដេចតេជោបានលើកឡើងថាថ្នាក់ដឹកនាំអង់គ្លេសកន្លងមកបានជម្រាបជូនថាទោះបីជាចក្រភពអង់គ្លេសបានចាក់ចេញពីសហគមន៍អឺរ៉ុបយ៉ាងណាក៏ដោយក៏ប៉ុន្តែគោលនយោបាយរបស់ចក្រភពអង់គ្លេសចំពោះកម្ពុជាគឺមិនមានការប្រែប្រួលនោះទេសម្ដេចតេជោបានលើកទឹកចិត្តឲ្យឯកឧត្តមឯកអគ្គរដ្ឋទូតអង់គ្លេសបន្តធ្វើការងារជាមួយនឹងរាជរដ្ឋាភិបាលអាណត្តិថ្មីដែលដឹកនាំដោយសម្ដេចអធិបតីហ៊ុនម៉ាណែតលើវិស័យពាណិជ្ជកម្មនិងការវិនិយោគនេះដើម្បីជំរុញទំហំពាណិជ្ជកម្មឲ្យមានការកើនឡើងជាបន្តបន្ទាប់ទៀតឯកឧត្តមឯកអគ្គរដ្ឋទូតអង់គ្លេសបានមានប្រសាសន៍បន្តថារាជរដ្ឋាភិបាលអាណត្តិថ្មីដែលដឹកនាំដោយសម្ដេចអធិបតីនាយករដ្ឋមន្ត្រីគឺមានធម៌ពលខ្លាំងមានសកម្មភាពដ៏មមាញឹកដែលផ្ដោតសំខាន់ទៅលើពាណិជ្ជកម្មនិងការវិនិយោគហើយអង់គ្លេសក៏មានកិច្ចសហប្រតិបត្តិការច្រើនជាមួយកម្ពុជាក្នុងនោះអង់គ្លេសនឹងជួយឲ្យការផ្ទេរអំណាចទៅអ្នកជំនាន់ក្រោយមានស្ថិរភាពមានសន្តិសុខមានសន្តិភាពនិងគ្រប់គ្រងរដ្ឋាភិបាលថ្មីដើម្បីបន្តអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនសម្ដេចតេជោនិងឯកឧត្តមឯកអគ្គរដ្ឋទូតអង់គ្លេសក៏បានពិភាក្សាគ្នាផងដែរអំពីសភាពការណ៍នៅមីយ៉ាន់ម៉ាដំណោះស្រាយនឹងវិបត្តិនៅរុស្ស៊ីនិងអ៊ុយក្រែនសភាពការណ៍នៅមជ្ឈបូព៌ានិងពិភាក្សាសភាពការណ៍សមុទ្រចិនខាងត្បូងផងដែរសម្ដេចតេជោបានមានប្រសាសន៍ថាការផ្ទេរអំណាចទៅអ្នកជំនាន់ក្រោយនេះគឺជាការសម្រេចចិត្តដ៏ត្រឹមត្រូវពីព្រោះថារាជរដ្ឋាភិបាលអាណត្តិថ្មីនេះគឺសុទ្ធតែជាកម្លាំងវ័យក្មេងហើយសុទ្ធសឹងជាធនធានមនុស្សដែលមានសមត្ថភាពគ្រប់គ្រាន់ក្នុងការដឹកនាំប្រទេសជាតិឲ្យមានការរីកចម្រើនតទៅមុខទៀត
สำหรับในโจบานสนาเอาไอจะดอมไอจะแกะริจิตูดองเล่ช่วยขนมปัญหาอัติการไกลโดยพัดนอนเนปัจจัยกาวเชียตุ่มเนิบขนมกากรุบกรองทนเทมนุก็โดยเชียปัจจัยกาวเชียขนมกากรุบกรองอำเภออ่ะสกัมเซนเซนจะดำสำหรับในโจบานจัดตกสเพียบกาดอมบอลสมดจันคางทบโบกเนปปัจจุบันนี้คือเหมือนกระดาษโดยขนมชนามปีป้อนมาพีปีนุเตคือเป็นได้กาวเชียทเวเชียประเทศอาเซียนในเป็นนุคือการมาเชียกรงหนึ่งทเวอไอสำไรในกิจปรมเปลียง COC แต่มันอาจสำไรมาลอยสำหรับในโจบานจัดตุกปัญหาสมบทจันคางทบงมันเหมือนจะปัญหาระเวียงอาเซียนหนึ่งเจนโตเตโดยใช้ประเทศเปียป้อนเตลทเวกาสำรับสำรวจนี้เพียกี้ต่างอ้อคือเตลกรุบดีโอซีออยบานจบชุนเมียนกาอดมดไฮประเทศในเปียป้อนเตลสำรับสำรวจนี้สำหรับในโจกบาลบางไฮกงวอลพองได้อัมพียุติศาสสมบูรณ์ใบปีบรรดาโปรตีนเซนเซนในขนมนมบอลอันดูปาซิฟิกขนมนุ่งรูมียนยุติศาสรบบญี่ปุ่นออสเตรเลียสหรัฐอเมริกสหกรมยุโรปแคนาดาอินเดียหนึ่งเกาหลีคางตะบงตู้เชื่ออย่างนี้ก็ด้อยก่อการมาเชื่อมียนโกนโยบายมุ้ยคือร้อนยุติศาสอันดูปาซิฟิกคือเต้าบัมราเอาซอนติเพียบหนึ่งการอภิวัตเหมือนประชังหนึ่งโปรตีนามุ้ยคือเต้ากรุ๊ปมาจะเพียบบนบอฮาเซียนสำหรับในโจกบาลออกคุณพองได้จุปุตไดกูอาเซียนต่างอ๋อได้บานกรุบมาจุเพียบอาเซียนกลอมอกจะจงกรอยอาจจะดอมอาจจะแกะริจิตุจะกรุบพบองเลบานสำหรับในกาออกคุณจุปุตสำหรับในโจซาจิตไม้ได้บานอนุญาตเอาเมียนจุมรูปในปีนี้ได้บังหายปีเพียบตรองเตยตรองมอกพร้อมเตียงจิกายกจิตตุกนะจุปุตตุ่มเนตตุ่มน้องรูเวียงประเทศแตงปีดับใบตุ่มเนตตุ่มน้องรูเวียงประเทศแตงปีการแต่เมียนเพียบจิตสนัดหนึ่งบรรทอนเนเพียบริจมรันเจียบรรทอนบรรทอนเตียนสกอตวิทยาลัยอาเซียนยุโรปจุมเรือโอบมพดสำหรับโอกาสการเงิน